ុកម៉ែបងប្អូនទីមេត្រីថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញទៅក្នុងផ្ទៃអាយុបាន13សប្តាហ៍តែក្នុងកោឃើញមិនណានេះខ្ញុំចង្អល់គឺក្បាលណាក្បាលដៃវាចមោះមាត់វាណាគឺយើងមើលទៅឃើញល្អកំពុងកំរើកនៅអាយុ13សប្តាហ៍អញ្ចឹងយើងគាត់ណាឃើញជាហេតុហេតុទេយើងអាចដឹងថាចមោះឬក៏មាត់វាឆាបឆាបយើងអាចដឹងទេខ្ញុំចង្អល់ជើងណាព្រោះថាណាតូចពេកនឹងហើយបានមកខាំហើយហ្នឹងឯងចង់ដឹងមាត់ឆែមឆែកគឺមើលអាយុ6ខែណាតាមខែកន្លះ6ខែអាហ្នឹងយើងឃើញវាមកដូចស្អាតដឹងតែឆែកនឹងដឹងតែកូននឹងប្រាល្អហើយដៃជើងឯងគឺគ្រប់គ្រាន់ល្អអត់មានទឹកដក់នៅខាងក្រោយក្បាលទេហើយបេះដូងក៏គាត់ដើរល្អដែរខ្ញុំអត់បានបង្ហាញអីច្រើនទេគាត់ថាបង្ហាញត្រួតប៉ុណ្ណោះបង្ហាញចាំបិចវាស៊ីម៉ោងណានេះជឿយើងឃើញនឹងពីហើយអូត្រង់ត្រង់ល្អមានគំនិតខ្លាំងណាស់ទេហើយសូមផ្ដាំផ្ញើទៅស្ត្រីមានតែពោះទាំងអស់ណាក្រោយពីបាត់រដូវ10ទៅ14ថ្ងៃសូមទៅប្រតិកោណាកុំឲ្យទុកយូរហើយត្រួតដែលខ្ញុំបង្ហាញហ្នឹងគឺអាយុវាបាន13សប្តាហ៍ម្ដាយគាត់ទៅមើលកូនទេណាបាទបាត់ដើមភ្លាមគាត់មកទេហ្នឹងជានេះសំណាងតែកូននៅក្នុងសបូនបើថានៅកែសបូនយកមិនមានគ្រោះថ្នាក់អញ្ចឹងសូមមេដាទាំងអស់ហ្នឹងសូមកុំប្រហែសអសោះណាមានកូនជិតដងទៀតបាត់ដើម10ទៅ14ថ្ងៃទៅផលិតកូនហើយគាត់ឆ្ងល់សួរថាចុះកូនលំបាន3ខែមកទៅដែរគ្រូមិនក៏ខ្ញុំមកដឹងតកូនបារាស់ទីរួចចាប់ដើមបារាស់ហ្នឹងគឺចាប់ពីតាំងពី7អាទិត្យនៅក្នុងពោះហ្មងហោះប៉ុន្តែយើងមានអារម្មណ៍ថាកូននឹងបារាស់ជាទូទៅគឺ4ខែកន្លះទៅ5ខែមានអារម្មណ៍ខ្ញឹកខ្ញើនៅក្នុងពោះហ្នឹងហើយណាបាទសូមបញ្ជាក់ផងដែរថាខ្ញុំធ្វើវីដេអូផង YouTube ហ្នឹងមិនមែនចង់តាក់ទាញឲ្យស្ត្រីមានផ្ទៃពោះទាំងអស់មើលឲ្យកូនតែខ្ញុំទេណាអ្នកដែលនៅឆ្ងាយឆ្ងាយមកមើលកន្លែងនៅក្បែរផ្ទះរបស់អ្នកទៅណាគឺដូចតែគ្នាទេសំខាន់អ្នកដែលមើលនោះគាត់ជាដុកទ័រធំទៅអាហ្នឹងអត់អីទេខ្លាចតែមិនមែនដុកទ័រអ្នកខ្លះគឺបើកអេកូលួចលាក់ទេណាមិនមែនដុកទ័រទេអញ្ចឹងគឺមានផលប៉ះពាល់ខ្លាំងណាស់ពីព្រោះថាគាត់គ្មានសមត្ថភាពដើម្បីវែកញែករកភាពបន្ថុំអំណាចរបស់កូនទេណាពីព្រោះថាវាសនាកូនរបស់យើងគឺផ្ញើនឹងគ្រូពេទ្យអេកូនឹងឯងគាត់ថាល្អល្អគាត់ថាមិនល្អគឺប្រយោជន៍ណាបើគាត់ទៅល្អតរហូតកូនយើងមានបញ្ហាគឺវិបដិសរីគឺឆ្លាក់លើយើងទេណាបាទអញ្ចឹងសូមប្រចាំប្រចាយឲ្យមែនតើណាសូមអរគុណ